បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube បាទថ្ងៃនេះបងប្អូនគឺបងប្អូនមានតម្រុយឆ្នោតដើម្បីចែកជូនដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃទៀតហើយណាបងប្អូនបាទចឹងបងប្អូនកាលពីម្សិលមិញគឺល្អមែនតើណាបងប្អូនណាតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញបាទចឹងមុននឹងមើលការធ្វើតម្រុយណាបងប្អូនណាបាទយើងផ្ទៀងផ្ទាត់នៅលទ្ធផលនិងតម្រុយឆ្នោតបងប្អូនកាលពីម្សិលមិញបន្តិចបាទដោយសារការពីម្សិលមិញតម្រុយនៅបងប្អូនឲ្យហ្នឹងគឺវាមានចូលណាលេខត្រង់តែម្ដងបាទគឺលេខពិសេសទៀតណាបងប្អូនបាទអញ្ចឹងបងប្អូនដែលគាត់អត់ទាន់បាន Subscribe នៅ Channel បងប្អូនបាទជួយ Subscribe ហើយយើងជួយចុច Like ដើម្បីជាការលើកទឹកចិត្តដល់បងប្អូនម្នាក់មួយណាបាទអញ្ចឹងបងប្អូនយើងផ្ទៀងផ្ទាត់នៅលទ្ធផលកាលពីម្សិលមិញបន្តិចបាទបងប្អូនសម្រាប់លទ្ធផលកាលពីម្សិលមិញដែលបងប្អូនឲ្យបាទសម្រាប់ម៉ោង 4:30 នាទីណាបងប្អូនឲ្យអូសកៅបាទចឹងវាអត់មានខ្ទង់កៅទេកាលពីម្សិលមិញបាទស្ដាយមែនទែនបាទម៉ោង 4:30 នាទីបាទហើយសម្រាប់លេខ3ខ្ទង់ណាបងប្អូនណាសម្រាប់លេខ3ខ្ទង់បាទគឺវាស៊ីមួយលេខណាសម្រាប់2 14បាទចឹងវាស៊ីមួយលេខសម្រាប់ម៉ោង 4:30 នាទីបាទប៉ុន្តែចំពោះម៉ោង 6:30 នាទីបាទម៉ោង 6:30 នាទីគឺយើងចូលចំតែម្ដងណាបងប្អូនណាបាទគឺ12ណាបងប្អូនគឺ12បាទចូលចំតែម្ដងបាទអញ្ចឹងវាអេមមែនតើកាលពីម្សិលមិញបាទគឺបងប្អូនឲ្យ BC យ៉ាងម៉េចកាប់អញ្ចឹងម៉ោង 6:30 នាទីបាទគឺវាចូលចំប៉ោះ B ណាបងប្អូនណាបាទហើយសម្រាប់លេខអូសខ្ទង់បាទគឺបងប្អូនឲ្យអូសយប់ហ្នឹងក៏អូសខ្សែណាបងប្អូនណាបាទអូសខ្ទង់ខ្សែបាទអញ្ចឹងវាចូលបាទចូលប៉ោះ C ណាបងប្អូនណាបាទអញ្ចឹងគឺដូចបងប្អូននិយាយអញ្ចឹងគឺវាអេមមែនតើសម្រាប់លទ្ធផលម៉ោង 6:30 នាទីវាបានចូលលេខពិសេសផងនិងបានចូលលេខអូសខ្ទង់ផងណាបាទអញ្ចឹងក៏បាទបងប្អូនអ្នកដែលគាត់យកទៅលេងបាទកាលពីម្សិលមិញគឺគាត់បានបាទដឹងថាមានអ្នកត្រូវច្រើនណាកាលពីម្សិលមិញចំពោះសមាជិកឬក៏អ្នកដែលគាត់មើល YouTube បាទអញ្ចឹងបងប្អូនថ្ងៃនេះក៏បងប្អូនបាទមានតម្រុយដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនប្រចាំថ្ងៃទៀតហើយបាទអញ្ចឹងក៏មានអ្វីទេមានតែឲ្យបងប្អូននឹងជួយបាទតាមដានវីដេអូបងប្អូនពីដើមរហូតដល់ចប់តែប៉ុណ្្នឹងទេណាបងប្អូនណាបាទហើយបងប្អូននឹងព្យាយាមធ្វើតម្រុយល្អដូចការពីម្សិលមិញអញ្ចឹងបាទឲ្យវាល្អឲ្យចំតែម្ដងណាបងប្អូនណាបាទហើយសម្រាប់បងប្អូនអ្នកដែលគាត់ចង់បានលេខល្អប្រចាំថ្ងៃណាបាទអាចតាក់ទងដោយបងប្អូនបានជម្រាបអញ្ចឹងណាបាទតាក់ទងតាមរយៈលេខទូរស័ព្ទឬក៏ប្រព័ន្ធ Facebook មួយណាក៏បានដែរបាទហើយសម្រាប់ថ្ងៃទី17គឺបងប្អូនបានធ្វើត្រៀមរួចហើយណាបងប្អូនបាទចឹងបងប្អូនអ្នកដែលគាត់បាទចង់បានលេខពីបងប្អូនយកទៅលេងគាត់អាចត្រៀមបាទចាំគាត់ណាបងប្អូនណាបាទសម្រាប់ម៉ោង6បាទសម្រាប់ថ្ងៃទី17បាទចឹងបងប្អូនសូមនិយាយចំពោះថ្ងៃណាដែលបងប្អូនធ្វើទៅវាមានការខុសឆ្គងចន្លោះកន្លែងណាក៏សូមអធិស្ឋានទុកជាមុនណាបងប្អូនណាបាទហើយការធ្វើតម្រុយបាទមានត្រូវមានខុសបាទអញ្ចឹងក៏សូមអធិស្ឋានទុកជាមុនបាទតែប៉ុន្តែយ៉ាងណាក៏បងប្អូនបាទជាយាមធ្វើឲ្យបងប្អូនអស់ពីចិត្តណាបងប្អូនណាអស់ពីសមត្ថភាពបាទអញ្ចឹងយើងកុំឲ្យបងប្អូនក៏រងចាំយូរបាទយើងទៅមើលតម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី17ទាំងអស់គ្នាបាទបាទបងប្អូនសម្រាប់ថ្ងៃទី17ណាត្រូវថ្ងៃអាទិត្យណាបងប្អូនណាបាទតម្រុយលេខឆ្នោតបាទគឺបងប្អូនមានម៉ោង4និងម៉ោង6បាទគឺមាន2វេនជាប្រចាំថ្ងៃបាទអញ្ចឹងបងប្អូនជួយសន្តាប់បាទពីដើមរហូតដល់ចប់ផងណាព្រោះបងប្អូននឹងបញ្ជាក់នៅអ្វីដែលបងប្អូនចង់បាទប្រាប់មានម៉ោងបាទមានម៉ោង4និងម៉ោង6បាទអញ្ចឹងបងប្អូនចាំគាត់ណាបាទគឺមាន53ណាបងប្អូនបាទ53បាទ84បាទ09បាទនឹង97ណាបងប្អូនណា97បាទហើយចំពោះថ្ងៃនេះគឺបងប្អូនចង់ឲ្យបងប្អូនលេងបាទលេងខ្ទង់កៅទៀតណាបងប្អូនណាបាទដាក់94និង97ណាបងប្អូនណាកាលពីម្សិលមិញគឺបងប្អូនឆ្លាញ់មែនទែនចំពោះម៉ោង4បាទអញ្ចឹងវាអត់ចេញសោះបាទបងប្អូនជឿជាក់ថាអាចនឹងមានចេញថ្ងៃនេះបាទសម្រាប់ម៉ោង 4:30 នាទីបាទហើយសម្រាប់លេខអូខ្ទង់ណាបងប្អូនណាគឺម៉ោង 4:30 នាទីគឺបងប្អូនឲ្យអូ50ណាបងប្អូនណាបាទអូ50បាទសម្រាប់ម៉ោង6គឺអូ0បាទ
ô há mong 4 បាទmong 6គឺអូ0បាទអញ្ចឹងបងប្អូនគាត់បានដឹងហើយបាទហើយចំពោះលេខត្រេងណាបងប្អូនណាកុំភ្លេចដាក់94និង97ផងណាបាទបងប្អូនអាចយកទៅលេងលេខហ្នឹងផងណាបាទហើយសម្រាប់លេខ3ខ្ទង់បាទសម្រាប់លេខ3ខ្ទង់គឺមាន5បាទ5 36បាទនិង095បាទគឺមាន2ក្របនេះណាបងប្អូនណាបាទគុណត្រឡប់ទៅដោយបងប្អូនបានសរសេរទុកហ្នឹងបាទហើយសម្រាប់លេខពិសេសបាទថ្ងៃនេះបាទគឺមាន53បាទ84បាទបងប្អូនអាចយកទៅលេងបាទប៉ុស A និងប៉ុស C បាទអញ្ចឹងបងប្អូនបញ្ជាក់ប៉ុស2ប៉ុសនេះណាបងប្អូនណាបាទគឺប៉ុស A និងប៉ុស C បាទអញ្ចឹងជូនពរឲ្យបងប្អូនហេងៗសម្រាប់ថ្ងៃនេះបន្តទៀតបាទអញ្ចឹងបងប្អូនមានតែប៉ុណ្្នឹងណាបងប្អូនណាបាទតម្រុយថ្ងៃនេះគឺចម្រាញ់ល្អមែនទែនបាទដោយការពីម្សិលមិញអញ្ចឹងបាទអញ្ចឹងក៏យើងជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទអរគុណច្រើនបាទចំពោះការតាមដានវីដេអូបងប្អូនពីដើមរហូតដល់ចប់បាទ